ស្វាគមន៍អនឡុងនាងមកកាន់ឆាណែល YouTube អេម៉ាធីធីចានៅពេលនេះសូមជូនតកតងទៅនឹងរឿងរ៉ាវព័ត៌មានមួយចាដែលកំពុងតែកក្រើកនៅក្នុងបណ្ដាញសង្គម Facebook តែម្ដងចាគឺតកតងទៅនឹងនារីអាកាសចរនៅប្រទេសហ្វីលីពីនមួយរូបដែលបានចាស្លាប់ដោយសារតែត្រូវមិត្តភ័ក្ដិចានឹងអសង្សាមិនតិចជាង10នាក់នោះទេចាបានធ្វើការរំលោភសេពសន្ថវៈនិងមានរឿងមួយនៅពីក្រោយរឿងនេះផងដែរចាចាំតាមដានទាំងអស់គ្នាជាមួយនឹងរឿងរ៉ាវលំអិតចាពីនារីអាកាសចររូបនេះចាកញ្ញា Christian Angelica Faba Dancera អាយុ23ឆ្នាំគឺជានារីបម្រើការលើយន្តហោះជនជាតិហ្វីលីពីនដែលកំពុងធ្វើការនៅក្នុងប្រតិបត្តិការរបស់ក្រុមហ៊ុនចា Philippine Airlines ហៅកាត់ថា PAL ហើយថែមទាំងជាអតីតបវរកញ្ញាចា Miss Silverដាវ៉ាអូឆ្នាំ2017លំដាប់រងលេខ1របស់ហ្វីលីពីនផងដែរនោះការពីពេលថ្មីៗនេះត្រូវបានប្រទះឃើញសន្លប់ស្ដុកស្ដឹងនៅក្នុងបន្ទប់នៅក្នុងសន្តាគមន៍មួយកន្លែងហើយក៏ត្រូវបានស្លាប់ក្រោយពេលបានបញ្ជូនទៅកាន់មន្ទីរពេទ្យយោងទៅតាមគេហទំព័រព័ត៌មាន Conan Daily បានចេញផ្សាយនៅព័ត៌មានដ៏សែនក្រៀមក្រំនេះគឺថាកញ្ញា Christian Angelica Faba Dasira គឺត្រូវបានគេរកឃើញថាមានស្នាមជាំនៅលើដៃនិងនៅលើជើងដោយបានពិនិត្យនិងសន្និដ្ឋានថានាងត្រូវបានមិត្តភ័ក្ដិនិងសង្សាររបស់នាងរួមទាំងអស់11នាក់បានរំលោភរហូតដល់ស្លាប់បាត់បង់ជីវិតហេតុការណ៍ដ៏គួរឲ្យរន្ធត់និងដ៏សែនក្រៀមក្រំមួយនេះត្រូវបានមតិសាធារណជនទាំងក្នុងប្រទេសហ្វីលីពីនផ្ទាល់និងនៅក្នុងពិភពលោកបានថ្កោលទោសចំពោះទង្វើដ៏សាហាវយង់ឃ្នងមកលើរូបនាងនិងទាមទារស្វែងរកនៅយុត្តិធម៌ជូនទៅដល់រូបនាងឲ្យខានតែបានតែប៉ូលីសក៏បានបញ្ជាក់រឿងមួយដែរថាការស្លាប់របស់នាងគឺមកពីការដាច់សរសៃឈាមខួរក្បាលដោយគេកំពុងសង្ស័យខ្លាចពាក់ព័ន្ធទៅនឹងរឿងគ្រឿងញៀនដែលនាងនិងមិត្តភ័ក្ដិបានប្រើប្រាស់ក្នុងថ្ងៃនោះដូច្នេះសមាជិកកំពុងតែសិក្សានិងជ្រាវជ្រាវលើចារឿងមួយនេះបន្ថែមទៀតហើយបើតាមអ្នកគ្រប់គ្រងស្ថានភាពម្នាក់បានឲ្យដឹងថាគេប្រទះឃើញនាងសន្លប់ស្ដុកស្ដឹងក្នុងបន្ទប់រួចរូបគេក៏បានជួយធ្វើចលនាបេះដូងនិងភ្លាមភ្លាមនោះរូបនាងក៏ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យតែគួរឲ្យសោកស្ដាយរូបនាងក៏បានស្លាប់នៅក្នុងមន្ទីរពេទ្យដោយមិនអាចជួយសង្គ្រោះជីវិតបានយ៉ាងណាមិញមិត្តភ័ក្ដិរបស់នាងដែលបានចូលរួមឆ្លងកម្មវិធីឆ្លងឆ្នាំត្រូវបានហៅមកសួរចម្លើយទាំងអស់ទាក់ទងនឹងរឿងនេះដោយសារតែទីមួយគេកំពុងសង្ស័យលើការរំលោភរួមគ្នាព្រោះគេឃើញទឹកកាមប្រឡាក់ពេញជើងរបស់នាងនិងមានស្នាមជាំជាច្រើនកន្លែងទៀតផងទីពីរសង្ស័យលើការប្រើប្រាស់គ្រឿងញៀនទាំងអស់គ្នាតែនេះជាការដាស់តឿនសម្រាប់មិត្តនារីផងដែរកុំទុកចិត្តមេកុំទុកចិត្តការឲ្យសោះទោះមិត្តភ័ក្ដិចិត្តស្និទ្ធបែបណាក៏ដោយចាសអញ្ចឹងរឿងនេះគឺស្ថិតនៅក្នុងការតាមដានជាបន្តទៀតពីសមាជិកចាសពាក់ព័ន្ធទៅនឹងការស្លាប់បាត់បង់ជីវិតនារីអាកាសចរដ៏ស្រស់ស្អាតចាសដែលជាករណីសង្ស័យរំលោភរួមតែម្ដងចាសដែលមានអមិត្តភ័ក្ដិចាសទាំងអសង្សាររបស់នាងនឹងរួមទាំងអស់ចាស11នាក់ចាសអញ្ចឹងសូមបញ្ចប់ជាមួយនឹងរឿងរ៉ាវព័ត៌មានចាសដ៏គួរឲ្យរន្ធត់និងក្រៀមក្រំមួយផងដែរចាសសម្រាប់ហេតុការណ៍ដែលកើតមានទៅលើនារីអាកាសចរនៅឯប្រទេសហ្វីលីពីនចាសចឹងឥឡូវនេះយើងបន្តជាមួយនឹងព័ត៌មានជាងមួយទៀតចា៎ទាក់ទងទៅនឹងឌីសូនីតាចា៎គឺបង្ហាញការខ្លោចចិត្តអាណិតចាស់កូនដែលកើតចំសម័យនេះតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពឌីសូនីតាបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅលើបណ្ដាញសង្គមខណៈដែលបង្ហាញរូបថតកូនស្រីបណ្ដូចិត្តភ្ជាប់ដោយក្តីសៅហ្មងតូចចិត្តអាណិតបន្ទាប់ពីសម្រាលបានប៉ុន្មានខែពោលគឺសម្រាលកាលពីថ្ងៃទី22តុលាឆ្នាំ2020ដែលជាចំណងដៃរួមគូស្នេហ៍ជាមួយនឹងលោកអេលិចសូរ៉ាដែលចំរដូវកាលកូវីដលុកលុយទាំងពិភពលោកនិងកម្ពុជាផងដែរនៅលើទំព័រ Facebook របស់ឌីសូនីតាបានរៀបរាប់យ៉ាងដូចនោះថាថ្ងៃនេះអូនបានដើរលេងជាមួយម៉ាមីហើយអំពូមីងអើយកូនអើយកូនអាណិតណាស់កើតចំសម័យនេះជិះបានតែក្នុងឡានជិះមួយជុំចូលផ្ទះវិញទាញកាមេរ៉ាមកដេញតាមមើលកាមេរ៉ាតំងចាចេះនោះចេះអាជ្រូកអើយមូលដូចបាលកូនអើយកូនចាអញ្ចឹងនេះគឺជាអ្វីដែលនាងឌីសូនីតាបានបង្ហោះរៀបរាប់ចាតេតងទៅនឹងការ
ដែលអត់ចាអាណិតក្មេងតូចណាអាណិតកូនចាកើតចំសម័យកូវីដអត់មានបានដើរលេងស្រូបខ្យល់អាកាសអីអត់បានស្រួលចិត្តទេដោយសារតែខ្លាចជាមួយនឹងការឆ្លងនៃជំងឺកូវីដចឹងហើយគឺបានចេញពីឡានចូលផ្ទះចេញពីផ្ទះចូលឡានចាចាអញ្ចឹងខ្ញុំនឹងជួបជាមួយនឹងព័ត៌មានរបស់យើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកសូមកុំភ្លេចជួយ Subscribe និងរកកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗនៅក្នុងនេះខ្ញុំសូមអរគុណសូមជម្រាបលា